សំណួរទី1សួរថានៅពេលយើងសាឡាត់ចប់មានគេមកប្រាប់យើងថាសាឡាត់ខុសគីប្លាត់តើក្នុងករណីហ្នឹងយើងត្រូវសាឡាត់ម្ដងទៀតឬមួយយ៉ាងណាករណីដែលគាត់បុគ្គលម្នាក់គាត់ប្រតិបត្តិសាឡាត់រួចរាល់ហើយបានគេមកប្រាប់គាត់ថាសាឡាត់ហ្នឹងគឺខុសគីប្លាត់តើគាត់ត្រូវធ្វើយ៉ាងម៉េចជាកន្លែងនេះគឺត្រូវមើលគាត់មុនពេលដែលគាត់សាឡាតតើគាត់មានបានជាយាមស្វែងរកទិសគីប្លាតអស់សមត្ថភាពហើយឬនៅតើគាត់សាឡាតនៅកន្លែងណាបើគាត់នៅព្រៃដែលគ្មានអ្នកសួរឬក៏នៅកណ្ដាលទន្លេដែលមិនដឹងសួរណាហើយគាត់ព្យាយាមរកគីប្លាតហើយប៉ុន្តែគាត់រកអត់ឃើញអ្វីដែលអាចកំណត់បានច្បាស់លាស់ចុងបញ្ចប់គាត់ជ្រើសរើសយកទិសណាមួយជាទិសគីប្លាតាមការគិតរបស់គាត់ហើយគាត់សាឡាតក្រោយពេលសាឡាតចប់គាត់ថាមានទូកគេមកបើកមកក្បែរគេថាសាឡាតខុសគីប្លាតហើយឬក៏អ្នកការនៅក្នុងព្រៃក្រោយពេលសាឡាតចប់មានគេប្រាប់មានគេដស្កល់ទិសគេប្រាប់គាត់ថាសាឡាតមិនខុសគីប្លាតហើយខ្លាញ់គេប្រាប់ថាអត់អីទេគឺគាត់បានសាឡាតរួចរាល់ហើយប៉ុន្តែបើអ្នកខ្លះគាត់អត់ប្រឹងប្រែងអស់លទ្ធភាពទេអ្នកខ្លះដូចនៅអតាយលឧទាហរណ៍ឬក៏ផ្ទះសំណាក់ដែលនៅក្នុងស្រុកភូមិគាត់អាចដឹងអាចសួរគេបានព្រោះតែគាត់អត់សួរទេនៅក្នុងបន្ទប់សម្យ៉ាងស្មានព្រាវខ្លួនឯងហើយសម្យ៉ាងចប់ខុសគីប្លាតកន្លែងនោះគឺគាត់បើយកត្រូវសម្យ៉ាងឡើងវិញព្រោះថាគាត់អត់បានប្រឹងប្រែងរកគីប្លាតឲ្យអស់លទ្ធភាពទេអញ្ចឹងបើគាត់សួរគេហើយឧទាហរណ៍គាត់នៅអតាគាត់សួរគេទៅគីប្លាតខាងណាហើយអត់មានអ្នកដឹងទេអញ្ចឹងគាត់បានប្រឹងប្រែងអស់លទ្ធភាពហើយគាត់សម្យ៉ាងក្រោយសម្យ៉ាងចប់បានគេប្រាប់គាត់ថាខោកន្លែងនេះអត់អីទេប៉ុន្តែបើគាត់អត់សួរគេទេពេលប្រហែលខ្លួនឯងកន្លែងនេះគឺវាយប់សម្យ៉ាងឡើងវិញវាយប់សម្យ៉ាងឡើងវិញចឹងតើតើនឹងបញ្ហានេះគឺត្រូវតែសម្យ៉ាងឡើងវិញប៉ុន្តែជាមួយអ្នកដែលសាឡាត់លើទូកឧទាហរណ៍នេះខ្លះពេលខ្លះគេប្លាត់ដឹងច្បាស់ប៉ុន្តែជួនកាលទូករបស់គាត់ឬក៏កណោតរបស់គាត់នោះគេបើកតាមទិសដៅដែលខុសពីគេប្លាត់គាត់ចាប់ដើមដំបូងគាត់បែរទៅរកគេប្លាត់ហើយប៉ុន្តែចិត្តកងគេបើកពេលដែលគាត់កំពុងជិះទៅអាចគេបើកទៅទិសផ្សេងតែគាត់មិនអាចបែរតាមបានព្រោះជួនកាលអាចគ្រោះថ្នាក់អាចដួលអាចអីករណីនេះគឺមិនបញ្ហាទេកាលណាគាត់ចាប់ផ្ដើមដំបូងដោយត្រូវទិសគេប្លាត់ហើយក្រោយមកទូបែរទៅខាងណាទៀតមិនបញ្ហាទេបើសិនមកគាត់បែរតាមលំបាកប៉ុន្តែបើបែរតាមមិនលំបាកទេបើចាប់បែរតាមប៉ុន្តែបើបែរតាមគឺលំបាកអាចនាំឲ្យគាត់ដួលឬនាំឲ្យគាត់មានការលំបាកខ្លាំងក្នុងការសាឡាត់របស់គាត់គឺគាត់អាចសាឡាតបានទោះជាទឹះខាងណាក៏អត់អីដែរប៉ុន្តែពេលដែលទឹកវារវល់គឺចាំបាច់ត្រូវតែតម្រង់ទៅរកទឹះគេប្លាត់តម្រង់ទៅរកទឹះគេប្លាត់